ការចែករំលែកធម្មៈគឺការចែកចាយផ្សព្វផ្សាយព្រះធម៌ជាការចែកនៅសេចក្តីសុខផ្ដល់នៅបញ្ញាបំណងប្រាថ្នាល្អនិងជាធម្មទានសាងកម្លាំងចិត្តតស៊ូយកឈ្នះនៅឧបសគ្គក្នុងដំណើរផ្លូវនៃជីវិតចេះដាក់ចិត្តឲ្យបានសុខគ្រប់រឿងរ៉ាវទាំងអស់ជាអារម្មណ៍របស់មនោទ្វារវិថីចិត្តគឺដូចជាអារម្មណ៍នៅក្នុងការយល់សប់សត្វលោកកំពុងតែនិន្ទ្រាលួងលក់ក្នុងកិលេសសនិន្ទាក៏កំពុងតែយល់សប់ឃើញមានអវ័យបានអវ័យគ្រប់រឿងនឹងឯងដរាបណានៅមិនទាន់ភ្ញាក់ដោយការចាក់ធ្លុះនៅសច្ចធម៌ទេដរាបនោះសត្វលោកនៅតែលួងលក់ដោយការប្រកាន់ហួងហែងអវ័យៗថាជារបស់ខ្លួនឯងដោយមិនដឹងថាគ្រាន់តែជាសបិនប៉ុណ្ណោះនៅពេលមានទុក្ខផ្លូវចិត្តត្រូវដឹងថាព្រោះតណ្ហាជាបច្ច័យកុំច្រឡំថាមកអំពីរឿងនោះឲ្យសោះតណ្ហាវាធ្វើឲ្យចិត្តអន្ទះអន្ទែងហាក់ដូចថាបើមិនបានអ្វីនឹងទេទៅដាច់ខ្យល់ស្លាប់អញ្ចឹងដល់ទៅបានមកខំប្រឹងឲ្យបានមកវាថាមិនមែនអានឹងទេត្រូវចោលត្រូវស្អប់ត្រូវឆ្លោះត្រូវអំពលទុកវាអំពលទុកណាស់ដូច្នេះជាដើមដូច្នេះត្រូវអប់រំធម៌សន្តោសខន្តីមេត្តានិងត្រូវសិក្សាសច្ចធម៌មកវិញនៅពេលជួបទុកលំបាកត្រូវចេះសាងកម្លាំងចិត្តឲ្យខ្លួនឯងដល់ពេលបានសុខស្រួលត្រូវចេះសាងទឹកចិត្តឲ្យដល់អ្នកដទៃផងកិលេសក្នុងខ្លួនយើងសាងអ្នកដទៃឲ្យយើងស្រឡាញ់ស្អប់គប់ទាស់បើយើងមិនដឹងខ្លួនទេយើងក៏មិនអាចដឹងការពិតក្នុងលោកនេះបានដែរព្រោះតែមិនដឹងសច្ចធម៌ទើបចេះតែចង់ឈ្នះអ្នកដទៃតើឈ្នះអ្នកដទៃដើម្បីអ្វីបើមិនអស់កិលេសខ្លួនឯងទេនោះអស់ពីមួយរឿងនៅពីររឿងនឹងអនេកជាតិតទៅទៀតក៏បីមានស្មារតីដឹងខ្លួនថាយើងមិនមែនជាធុងសំរាមទេកុំចេះតែសន្សំសេចក្តីសៅមងយកមកដាក់ក្នុងចិត្តខ្លួនឯងឲ្យសោះគឺយើងជាពុជនីយដ្ឋានតម្កល់ព្រះរតនត្រ័យដូច្នេះគួរក៏បីសម្អាតចិត្តថារក្សាអស់កាលជានិច្ចរយអ្នកស្រឡាញ់ចាញ់ម្នាក់ភក្តីរយផ្អែមសម្ដីចាញ់នៃពាកម៉ែរយមិត្តណែនាំទឹកខ្មុំដួងខាងចាញ់ដួងចាត់ម៉ែថែកូនពេលឈឺម៉ែឪស្លាប់បាត់ស្ងាត់ដូចរាត្រីកូនធំពេញវ័យប្រឹងរកពន្លឺរះស្មីជីវិតព្រះធัวបំភ្លឺទេវតាដឹងឮកូនធ្វើបន់ជួណាអ្នកម៉ែណាការបំពេញបន់ពិតប្រកបមិនតាក់ទូងនឹងមុខមាត់ការសរសើរលើកកំកើងគេឈ្មោះនោះទេព្រោះបនគឺជាគុណជាតិជំនះសេចក្តីសៅមងរបស់ចិត្តដូចជាលោកភៈដែលប្រកបដោយអត្តានុទិដ្ឋិគិតឃើញតែពីខ្លួនឯងជាដើមនិងដើម្បីបានជាប្រយោជន៍ដល់អ្នកដទៃដោយការបូជាគុណឬដោយការសង្គ្រោះជាដើមទីបំផុតបនជំនះនៅសេចក្តីប្រកាន់ក្នុងបញ្ញខណ្ឌប្រកបតែចិត្តចតសឹករូបសូនតេចាក់សត្វបុគ្គលទូខ្លួន